តោះឥឡូវសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកកែលំហាត់បន្ត midterm examination របស់យើងអញ្ចឹងកាលពីវីដេអូមុនបងប្អូនបានមើលតាក់ទងជាមួយនឹង grammar section A ហើយឥឡូវយើងចូលមកដល់ section B វិញម្ដងឥឡូវចូលមកដល់ section B គឺបងប្អូនទាំងអស់គ្នាក៏លេចមកមើលការណែនាំសិនមុននឹងធ្វើ B write the adverb of frequency after the percentage by using the word in the box ចឹងនៅក្នុងចំណុច B គេឲ្យបងអូនសរសេរគុណកិរិយាបញ្ជាក់ពីភាពញឹកញាប់បន្ទាប់ពីភាគរយរបស់វាដោយប្រើប្រាស់ពាក្យដែលនៅក្នុងប្រអប់អញ្ចឹងពាក្យដែលនៅក្នុងប្រអប់ teacher ឲ្យគឺសុទ្ធតែជា adverb of frequency ហើយអញ្ចឹងនៅក្នុង adverb មួយនោះគឺ 0% 0% ហ្នឹងគឺប្រើប្រាស់ពាក្យ never អញ្ចឹង teacher បានឧទាហរណ៍ឲ្យហើយអញ្ចឹងគូសវាចោលមួយអូខេអ្នកទាំងអស់គ្នាតោះឥឡូវយើងចូលមកអានពាក្យដែលនៅក្នុងប្រអប់ទាំងអស់គ្នាតោះពាក្យទី1គឺ usually ពាក្យទី2គឺ normally rarely sometimes occasionally never always often seldom បើយើងបកប្រែទៅនៅក្នុង adverb of frequency នេះពាក្យមួយចំនួនគឺបកប្រែអាចថានឹងស្រដៀងគ្នាប៉ុន្តែភាគរយនៃការប្រើប្រាស់របស់វាគឺវាបញ្ជាក់អំពីកម្រិតនៃសកម្មភាពរបស់យើងនៅក្នុងគណៈពេលណាមួយអញ្ចឹងកន្លែងនេះ teacher សុំអត់បកប្រែទេដោយ teacher ដែលបានប្រាប់នៅក្នុងថ្នាក់អញ្ចឹងកាលណាយើងបកប្រែពាក្យមួយចំនួនទៅដែលវានៅភាគរយក្បែរគ្នាដូច80 90នេះយើងបកប្រែទៅគឺវាលំអៀងមែនប៉ុន្តែបើយើងដឹងអំពីពាក្យមួយថាវាប្រើនៅក្នុងកម្រិតសកម្មភាពប៉ុណ្ណាអញ្ចឹងគឺយើងអាចប្រើ adverb of frequency នោះបានតោះឥឡូវយើងមើល5% 5% 5%ប្រសិនបើ 5% តើបងអូនប្រើ adverb of frequency មួយណាបាទអញ្ចឹង 5% គឺយើងប្រើ adverb of frequency rarely បាទអញ្ចឹង rarely នេះបាទហើយចុះ 10% 10% យើងប្រើ adverb of frequency មួយណាគឺយើងប្រើ adverb of frequency seldom អញ្ចឹង adverb of frequency seldom ហ្នឹងគឺយើងប្រើចំពោះសកម្មភាព 10% បាទតែឥឡូវយើងចូលមើល 30% វិញម្ដង 30% យើងប្រើ adverb of frequency occasionally occasionally ហើយចុះ 50% 50% ស្រួលទេគឺ sometimes ឥឡូវ 70% 70% យើងប្រើ adverb of frequency អីគេគឺ often ហ្នឹងហើយចុះ 80% 80% គឺយើងប្រើ adverb of frequency normally 90% 90% គឺយើងប្រើ adverb of frequency usually ហើយចុងក្រោយ 100% គឺច្បាស់គ្រប់គ្នាគឺដឹងថាវា always គឺតែងតែធ្វើជាប្រចាំអូខេតោះឥឡូវបងប្អូនទាំងអស់គ្នាចូលមកកាន់ section C ទាំងអស់គ្នាមកគឺ write the opposite adjective អញ្ចឹងនៅក្នុងចំណុច C គេឲ្យយើងសរសេរគុណនាមផ្ទុយមកវិញឥឡូវគេឧទាហរណ៍ឲ្យស្រាប់គឺ happy ផ្ទុយមួយ sad សប្បាយរីករាយផ្ទុយជាមួយនឹងមិនសប្បាយរីករាយឥឡូវ boring ធុញទ្រាន់boring adjective boring គឺវាផ្ទុយមួយអីគេដែរវាផ្ទុយជាមួយនឹងពាក្យថា interesting ហើយចុះ hard working មានន័យថាខិតខំធ្វើការស្មើនឹងអីគេhard working ស្មើនឹង lazy ខ្ជិលហើយចុះពាក្យ relax មានន័យថាសម្រាកឬមួយក៏ធូរស្បើយផ្ទុយជាមួយនឹងពាក្យអីគេ nervous ហ្នឹងភ័យដល់ពេលបន្ទាប់ពីភ័យផ្ទុយជាមួយនឹងគេផ្ទុយជាមួយនឹងអារម្មណ៍ធូរស្បើយអារម្មណ៍ស្បើយអត់មានកង្វល់អីចឹងណាoutgoing ហើយចុះពាក្យ outgoing នេះវិញ outgoing មានន័យថាម៉េច outgoing មានន័យថាក្លៀវក្លាក្លាហានអីចឹងណាដល់ពេលផ្ទុយជាមួយនឹងពាក្យអីគេ shy opposite with adjective shy អូខេ shy ហ្នឹងមិនដែរអៀនខ្មាស់
okay ហើយចុះ number 5 noisy noisy មានន័យថាថ្លង់ផ្ទុយជាមួយនឹងអីគេថ្លង់រញ៉េរញ៉ៃផ្ទុយជាមួយនឹងពាក្យថា quiet ស្ងៀមស្ងាត់ហើយ small ផ្ទុយជាមួយនឹងគេ small ផ្ទុយជាមួយ big ហើយចុះ short ផ្ទុយជាមួយអី long ហើយខ្លះទៀតគឺផ្ទុយជាមួយនឹង tall yes វែងបើយើងគិតពីប្រវែងគឺយើងផ្ទុយមួយ long តែបើគិតពីកម្ពស់ផ្ទុយជាមួយនឹង tall អូខេអញ្ចឹងអានេះគឺជាគុណនាមផ្ទុយ yeah ឥឡូវបងប្អូនទាំងអស់គ្នាក៏លេខមកមើល section D ទាំងអស់គ្នាតោះ D គេឲ្យយើងធ្វើអី section D complete the text with the correct form of the verbs below អញ្ចឹងទាំងអស់គ្នាសូមមើលកន្លែងនេះគឺភាគច្រើនគឺខុសច្រើនអញ្ចឹងពេលបងប្អូនទៅមើលវិញបងប្អូននឹងដឹងថាខ្លួនឯងមានកំហុសកន្លែងណា teacher តែងតែក្រើនរំលឹកហើយរំលឹកទៀតពីចំណុច D នេះហើយពេលកែលំហាត់នៅក្នុងសភៅពុំក៏ teacher បានបញ្ជាក់ដែរនៅពេលដែលបងប្អូនខុសគឺបងប្អូនគិតថារើសពីពាក្យនៅក្នុងប្រអប់យកមកដាក់ដឹងតែត្រូវប៉ុន្តែអារើសពាក្យពីក្នុងប្រអប់យកមកដាក់បងប្អូនត្រូវប្រែសម្រួលសិនក៏លេខទៅមើល subject វាសិនតើ subject វាជា subject ប្រភេទអីដែរហើយវាប្រើក្នុងប្រយោគស្របបដិសេធឬមួយក៏សំណួរអញ្ចឹងទៅអញ្ចឹងបងប្អូនសូមមើលទាំងអស់គ្នាតោះឥឡូវ teacher សូមអានពាក្យដែលនៅក្នុងប្រអប់គឺមានពាក្យ answer do go go out go to meet play take ហើយនឹង has បាទអញ្ចឹងកិរិយាសព្ទដែលគេបានផ្ដល់ឲ្យគឺកិរិយាសព្ទ has នេះគឺបងប្អូនទាំងអស់គ្នាកិរិយាសព្ទ has ហ្នឹងគឺត្រូវបានគេបំពេញរួចហើយបាទអញ្ចឹងកិរិយាសព្ទទាំងអស់ហ្នឹងត្រូវយកវាមកបំពេញទៅតាមទម្រង់មួយហើយបើឃើញគេដាក់គុណនឹង2បែបនេះគឺមានន័យថាពាក្យ go to អាចប្រើប្រាស់បាន2ដងហើយគេឃើញពាក្យ play គុណនឹង2នេះគឺមានន័យថា play អាចប្រើប្រាស់បាន2ដងតោះឥឡូវមុនទៅបំពេញសូមទៅមើលអត្ថបទនឹងទាំងអស់គ្នាដើម្បីបំពេញបានបាទអូខេតោះ My sister got different hobbies ណាបងប្អូនស្រីរបស់ខ្ញុំគាត់មានចំណូលចិត្តផ្សេងពីគេ yeah She's got a camera ហើយនាងមានកាមេរ៉ាមួយដែលល្អដែរ and she's photos of animal ហើយនាងរូបថតសត្វឥឡូវបើសិនបើយើងក៏លេខមើល photo of animal តែយើងគួរប្រើកិរិយាសព្ទអីគេដែលភាគច្រើនដែលនៅក្បែរពាក្យ photos កិរិយាសព្ទអីគេគឺ take អញ្ចឹងណា she takes photos of animal ឥឡូវយើងយកពាក្យ take នេះយកមកដាក់អូខេតើប៉ុណ្្នឹងត្រឹមត្រូវហើយនៅយើងក៏លេខទៅមើល subject របស់យើង subject របស់យើងគឺជាបរិះទី3ឯកបើចឹងណាកាលណាតែប្រើប្រាស់ជាមួយនឹងកិរិយាសព្ទ take គឺយើងត្រូវបន្ថែមអញ្ចឹង she take photos of animal អូខេអញ្ចឹងនាងថតរូបសត្វអូខេតោះឥឡូវតទៀត she attends the zoo with my dad ជាញឹកញាប់ដែរនាងតែងជាញឹកញាប់នាងសួនសត្វជាមួយឪពុកខ្ញុំសួនសត្វហ្នឹងមិននាងទៅហ្នឹងយើងប្រើ go the zoo or go to the zoo អញ្ចឹងគឺយើងប្រើពាក្យថា go to the zoo ឥឡូវយើងក៏លេខមើល go to យើងដកមួយអញ្ចឹងវាសល់តែមួយទៀតដែលអាចប្រើបានឥឡូវយើងក៏លេខមើល subject តើ subject she ប្រើជាមួយកិរិយាសព្ទ go យើងត្រូវធ្វើម៉េច go បញ្ចប់ទៅដល់ o នៅពេលប្រើប្រាស់មួយបរិះទី3ឯកវចនៈគឺយើងត្រូវបន្ថែម es អញ្ចឹងកន្លែងនេះគឺ she goes to the zoo with my dad តទៀត she also loves sport ហើយនាងក៏ចូលចិត្តកីឡាដែរអូខេតោះ she tennis and basketball អូខេឥឡូវ teacher សូមបញ្ចប់តាមប៉ុណ្ណឹង she tennis and basketball នាង tennis ហើយនឹង basket អូខេតោះឥឡូវអាពាក្យ tennis និង basket តែយើងគួរប្រើកិរិយាសព្ទ answer do go out yes meet play or what អូខេអញ្ចឹងកិរិយាសព្ទដែលយើងអាចប្រើបានគឺ play នាងលេង tennis ហើយនឹង basketball ឥឡូវយើងមើល subject ទៀត she ប្រើមួយកិរិយាសព្ទ play យើងត្រូវបន្ថែម s ដោយសារ play បញ្ចប់ទៅដោយស្រៈបូក y អញ្ចឹង she plays tennis and basketball and ហើយ she often swimming swimming ប្រើមួយអីត្រូវ she plays swimming បានទេអត់បានទេ
she go to swimming បានអត់អត់ទេ go out swimming បានទេអត់ទេ do swimming បានទេអត់បាន answer swimming បានទេអត់បានទេ yeah កិច្ចសព្ទដែលត្រឹមត្រូវគឺ go ទៅទេ okay កិច្ចសព្ទ go តោះឥឡូវ go ជាកិច្ចសព្ទតើវាជាប្រយោគអីនេះប្រយោគស្របប្រើមួយបរិបទទី3ឯកវចនៈអញ្ចឹងយើងបន្ថែម yeah she goes swimming number 5 she the piano and can sing very well នាង piano ហើយអាចច្រៀងបានយ៉ាងល្អអូខេតោះតើយើងប្រើកិច្ចសព្ទអីត្រូវតើ piano តើយើងប្រើមួយកិច្ចសព្ទអី piano គឺយើងប្រើប្រាស់ជាមួយនឹងកិរិយាសព្ទ play yeah play the piano ហេឥឡូវកិច្ចសព្ទ play ប្រើមួយ subject she យើងត្រូវធ្វើម៉េចយើងបន្ថែមអីឃើញ play យើង2ដងយើងប្រើអស់ហើយតើខាងក្រោយទៀតយើងអាចយកពាក្យ play ទៅប្រើទៀតបានទេអត់ទេអស់ហើយអញ្ចឹងបងប្អូនអស់សិទ្ធនៅក្នុងការប្រើប្រាស់ពាក្យ play yeah តទៀត she is very hard working at school អញ្ចឹងគេថានាងគឺជាសិស្សម្នាក់ដែលខិតខំរៀននៅឯសាលារៀនអូខេ she question in class អូខេទីឆាសូមបញ្ចប់ត្រឹមនេះ she questions in class អញ្ចឹងតើពាក្យ question តើគួរតែប្រើកិច្ចសព្ទណាមួយមកដាក់នៅក្នុងលេខ6នេះ yeah អញ្ចឹងកិច្ចសព្ទដែលស័ក្តិសមគឺ answer អូខេ she answers question in the class នាងឆ្លើយសំណួរជាប្រចាំនៅថ្នាក់រៀនតើមើល answer ជាកិច្ចសព្ទប្រើជាមួយនឹង subject she យើងត្រូវធ្វើម៉េចដែរយើងត្រូវបន្ថែមដោយសារ she យើងជាបរិបទទី3ឯកវចនៈតទៀត and she always her homework ទេតើពាក្យ homework នេះភាគច្រើនយើងឮជាមួយនឹងកិច្ចសព្ទអីគេដែលយើងធ្លាប់ប្រើ she always do her homework អូខេតោះឥឡូវយើងក៏លេចមកមើលកិច្ចសព្ទហើយនឹង subject របស់យើង subject របស់យើងគឺ subject she ដល់ពេល verb របស់យើងគឺ verb do អូខេ she always do or she always does អូខេអញ្ចឹង she always does her homework ដោយសារតែវាគឺជាបរិបទទី3ឯកវចនៈគេតទៀត at the weekend នៅចុងសប្តាហ៍ she often her friends and they always together អញ្ចឹងនៅចុងសប្តាហ៍នាងជាញឹកញាប់នាងធ្វើម៉េចជាមួយមិត្តភក្តិរបស់នាងអូខេនាងតែងតែជួបនេះ she often meets her friend meet នឹងយើងត្រូវបន្ថែមដោយសារ subject របស់យើងគឺជាបរិបទទី3ឯកវចនៈអូខេនាងតែជាញឹកញាប់នាងជួបមិត្តភក្តិរបស់នាង and they always again អូខេ they always មានសល់កិច្ចសព្ទ go out អូខេ they always go out together តោះឥឡូវ go យើងបន្ថែម es បានដែរអត់បានទេតោះឥឡូវយើងទៅមើល subject នេះ subject យើងមើល they នេះ they គឺជាបរិបទទី3ពហុវចនៈនៅពេលប្រើជាមួយនឹងកិច្ចសព្ទនៅក្នុងប្រយោគស្របគឺមិនអាចបន្ថែមបានទេ yeah អញ្ចឹង they always go out together អូខេតោះ number 10 they the cinema or to the parties អញ្ចឹងពួកគេទៅលេងនៅឯរោងកុនហើយទៅជប់លៀងអីចឹងទៅតោះអញ្ចឹង they គេចុងក្រោយគឺនៅសល់ពាក្យ go to អូខេអញ្ចឹង they go to the cinema or to the party អញ្ចឹងពួកគេទៅលេងរោងកុនហើយក៏ទៅជប់លៀងអីចឹងទៅហេតុនេះគឺជាអ្វីដែលបងប្អូនទាំងអស់គ្នាបានធ្វើហើយប៉ុន្តែនៅក្នុងចំណុចហ្នឹងគឺ teacher ឃើញលេខ4ហ្នឹងគឺខុសច្រើនតោះឥឡូវ teacher សូមបញ្ចប់វីដេអូត្រឹម section D ហើយយើងជួបគ្នានៅក្នុង section E F បន្តទៀត Goodbye see you next video